ាទសូមគោរពទូរៈទូជនជាទីគោរពបាទនៅព្រឹកនេះខ្ញុំបាទអ៊ុំសរិនជាប្រតិកម្មនឹងជាអ្នកកាន់កម្មវិធីពេលព្រឹកមានកិត្តិយសនឹងធ្វើបទសម្ភាសន៍មួយជាមួយនឹងលោកតែលូរ៉ង់លោកជាសកលវិទ្យាធិការនៅសកលវិទ្យាល័យ Western បាទដូចជាខ្ញុំបាទសូមណែនាំលោកតែលូរ៉ង់ដូចតទៅបាទជំរាបសួរលោកតែជំរាបសួរបាទលោកសុខសប្បាយទេបាទបាទសុខសប្បាយសូមលោកណែនាំខ្លួនតែយ៉ាងម៉េចសូមជួយបាទខ្ញុំបាទជានាយកស្លាវេស្ទិនអន្តរជាតិនៅទីក្រុងភ្នំពេញយើងនេះហើយនឹងជាសកលវិទ្យាការនៃសកលវិទ្យាល័យ Western ដែលស្លាវេស្ទិនអន្តរជាតិរបស់យើងមានបណ្ដុះបណ្ដាលពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12ដែលបណ្ដុះបណ្ដាលជាវិសងលេសុតនិងជាវិសាខ្មែរផងដែរហើយចំណែកឯស្កលជាឡៃរបស់យើងមានដងដាលមហាវិទ្យាល័យជាច្រើនដូចជាខាង business ខាង eco ខាង hotel tourism ខាង IT ខាងច្បាប់ហើយនឹងជាពិសេសនោះគឺខាងភាសាអង់គ្លេសដងដាលភាសាអង់គ្លេសទៅច្រើនដល់សិស្សនិស្សិតរបស់យើងដែលយើងគិតថាភាសាអង់គ្លេសជាភាសាចាំបាច់សម្រាប់យកទៅប្រើប្រាស់ទៅថ្ងៃអនាគតនោះហើយទន្ទឹមនោះយើងក៏បានដងដាលជាលក្ខណៈ training program ជាមួយនឹងសាលាដតៃទៀតនៅអាស៊ីយើងនេះគឺដោយបង្ហាត់បង្រៀន2ឆ្នាំនៅ Western ហើយ2ឆ្នាំទៀតនៅសិង្ហបុរីឬក៏នៅប្រទេសថៃជាដើមបាទតាមលោករៀបរាប់នេះគឺថាសាលា Western នេះតាមចំណឹងគឺថាជាសាលាល្បីឈ្មោះមួយនៅកម្ពុជាមានកម្មវិធីល្អល្អជាច្រើនហើយមានមនុស្សមានកូនសិស្សទៅរៀនជាច្រើនបាទថ្មីៗនេះមានការថាក្រសួងអប់រំមានការកែតម្រង់តើលោកអាចរៀបរាប់បានទេថាតើកែតម្រង់នេះពេលថ្មីនេះវាតាក់ទងយ៉ាងម៉េចដែរចំពោះសាលា Western បាទសូមជួយបាទសូមអរគុណគឺថាជាកិច្ចការមួយប្រសើរណាស់ដែលក្រសួងអប់រំបានអនុវត្តនៅកំណែតម្រង់ស៊ីតម្រូវក្នុងរយៈពេលថ្មីនេះការពិតជារឿងមួយដែលយើងត្រូវនាំគ្នាធ្វើយូរណាស់មកហើយក៏ប៉ុន្តែយើងទទួលបាននៅកំណែតម្រង់នេះគឺថាការពិត Western បានរៀបចំធ្វើកំណែតម្រង់នោះ10ឆ្នាំរួចមកហើយបាទដោយសារអីដោយសារយើងមានគោលការណ៍មួយថាអ្នករៀនកាន់តែពូកែបងលុយកាន់តែតិចបាទអញ្ចឹងដើម្បីឲ្យគោលការណ៍របស់យើងនឹងដើរទៅបានយើងត្រូវតែមានយន្តការមួយវាស់វែងចំណេះពិតប្រាកដរបស់សិស្សនីមួយៗដែលទទួលបានការបងលុយតិចនឹងឲ្យវាមានភាពយុត្តិធម៌ចឹងដើម្បីឲ្យយុត្តិធម៌យើងត្រូវថ្មិចត្រូវថា control រឿងការប្រឡងកាយនឹងច្បាស់លាស់ណាមិនឲ្យមានភាពស៊ីសំណូកលួចបាក់ចាក់អីដើម្បីបានពិន្ទុល្អដើម្បីបងលុយតិចទេចឹងអាយុនការនៃការគ្រប់គ្រងការប្រឡងតឹងតែងនឹងយើងបានរៀបចំធ្វើតាំងពី10ឆ្នាំមុនមកម្លេះទាំងអស់នេះហើយបានជាយើងមើលឃើញជាក់ស្ដែងនៅ2ឆ្នាំកន្លងមកដែលក្រសួងបានធ្វើកំណែតម្រង់ក្នុងការប្រឡងបាក់ឌុបនឹងគឺសិស្ស Western របស់យើងដែលពីដើមមកមានអត្រាជាប់បាក់ឌុបនឹងក្នុងចន្លោះ95ទៅ 100% ហ្នឹងគឺថាយើងរក្សាបាននៅ rate នឹងរហូតបាទទោះបីកំណែតមនុស្ស2ឆ្នាំនឹងហើយក៏ដោយក៏ rate របស់យើងនឹងអត់ប្រែប្រួលទេបានន័យថានៅសិស្ស Western នៅជាប់បាក់ឌុបក្នុងចន្លោះពី95ទៅ 100% ដដែលបាទទោះបីជាមានការរឹតបន្តឹងក្នុងពេលប្រឡងយ៉ាងណាក៏ដោយនេះបង្ហាញឃើញថាកំណែតម្រង់នឹងយើងបានរៀបចំធ្វើជាយូរឆ្នាំរួចមកហើយបាទអញ្ចឹងវាអត់មានផលប៉ះពាល់អីសំខាន់ដល់ service stand ទេក្នុងរយៈកាលនៃកំណែតម្រង់របស់ក្រសួងអប់រំយុវជននិងកីឡាបាទមានដំណឹងមួយទៀតថានៅពេលថ្មីនេះគឺថាចាប់ពីឆ្នាំ2016នេះតទៅគឺថារាជរដ្ឋាភិបាលលោកនឹងប្រកាសឲ្យសាលាឯកជនទាំងអស់
ត្រូវបងពុនដោយក្រុមហ៊ុនអាជីវកម្មនានាដែរតើលោកអាយរៀបរាប់បានទេតើការតម្រូវនេះវាប៉ះពាល់ដល់សាលា Western ក៏សាលានានានឹងយ៉ាងដូចមិនដូចបាទថាដែរបាទសូមជួយបាទជាការពិតណាស់ក្នុងប្រទេសនេះមួយនេះមួយគឺថាការបងពុនគឺជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋគឺជាកាតព្វកិច្ចរបស់ក្រុមហ៊ុនត្រូវតែចូលរួមក្នុងសកម្មភាពនេះដើម្បីរត់មានថវិកាសម្រាប់យកទៅប្រើប្រាស់ដូចជាបើកជាប្រាក់បៀវត្សដល់មន្ត្រីរាជការដូចជាពង្រីកនៅហេដ្ឋារចនាសម្ព័ន្ធទាំងឡាយរយៈពេលកន្លងមកសូមថ្លែងអំណរគុណផងដែរដល់សម្ដេចនាយកដែលបានអនុញ្ញាតឲ្យសាលាឯកជនទាំងអស់នៅព្រះរាជាណាចក្រកម្ពុជានឹងមានការក្រាស់ពីប្រយោជន៍មួយក្នុងការលើកលែងមិនបងពុនអស់រយៈពេលជាង10ឆ្នាំហើយបាទការអនុវត្តកន្លងនេះគឺថាបានពង្រឹងឲ្យសាលាមួយចំនួនដើម្បីពង្រឹងខ្លួនក្នុងការពង្រឹងគុណភាពរបស់សាលានីមួយៗជាការពិតវិស័យអប់រំគឺជាវិស័យអាទិភាពមួយសម្រាប់ប្រទេសជាពិសេសប្រទេសកំពុងអភិវឌ្ឍដោយប្រទេសកម្ពុជាយើងនេះយើងត្រូវការធនធានមនុស្សចាំបាច់ណាស់ដើម្បីយកទៅបំរើនៅក្នុងសង្គមនៅក្នុងរាជរដ្ឋាភិបាលក៏ដូចជានៅក្នុងការធ្វើជំនួញសេដ្ឋកិច្ចអីទាំងឡាយផងដែរយើងជាសាលាជាអ្នកផលិតជារោងចក្រមួយសម្រាប់ផលិតមនុស្សទៅបំរើតាមរោងចក្រផ្សេងៗទៀតរោងចក្រមួយចំនួនគាត់ផលិតស្បែកជើងគាត់ផលិតខោអាវគាត់ផលិតអីទៅគឺជារឿងមួយរបស់គាត់ក៏ប៉ុន្តែសាលារៀនគឺជាកន្លែងសម្រាប់ផលិតមនុស្សផលិតពលកម្មដើម្បីទៅបំរើតាមរោងចក្ររបស់បើមានការវិនិយោគពីខាងក្រៅមកជាទ្រង់ទ្រាយធំយើងត្រូវការមនុស្សយកទៅធ្វើការយើងមិនអាចមកបង្កើតរោងចក្រស្រុកខ្មែរទៅយកបុគ្គលិកពីស្រុកផ្សេងផ្សេងទៀតមកធ្វើទេគឺថាត្រូវការចាំបាច់ណាស់មនុស្សនៅក្នុងស្រុកយើងដើម្បីយកទៅធ្វើការនេះគឺជាកត្តាអធិភាពមួយដែលប្រទេសអភិវឌ្ឍទាំងឡាយប្រទេសកំពុងអភិវឌ្ឍទាំងឡាយត្រូវការចាំបាច់ក្នុងការធ្វើម៉េចឲ្យវិស័យអប់រំនេះជាវិស័យអធិភាពការបងពុនគឺជាការមួយដែលជាមិនផុតទេគឺថាយើងត្រូវតែបងហើយក៏ប៉ុន្តែក្នុងកលតិសៈមួយដោយប្រទេសកម្ពុជាសពថ្ងៃចំពោះមតិខ្ញុំផ្ទាល់ខ្ញុំគិតថាប្រហែលជាលឿនបន្តិចដែលយើងបញ្ញាប់ឲ្យស្ថាប័នឯកជនជាពិសេសសាលារៀនឯកជនសពថ្ងៃហ្នឹងចាប់ផ្ដើមបងពុនពីពេលនេះទៅពីព្រោះថាយើងអាចប្រឈមនឹងបញ្ហាច្រើនចំពោះវិស័យឯកជនសពថ្ងៃនៅប្រទេសកម្ពុជាយើងពីព្រោះយើងឃើញថាគ្រឹះស្ថានឧត្តមសិក្សាឯកជនសពថ្ងៃគាត់មានបញ្ហាជាមួយនឹងទីផ្សារក្នុងការបណ្ដុះបណ្ដាលធនធានសពថ្ងៃហ្នឹងគឺថាគាត់មានគូប្រជែងគាត់មួយធំគឺសាលារដ្ឋដែលធ្វើឯកជនដែរបាទពួកយើងត្រូវបែងចែកឲ្យច្បាស់ថាមិនទៅសាលារដ្ឋមិនទៅសាលាឯកជនបាទសាលារដ្ឋដែល 90% ជាសាលាឯកជនដែរបានន័យថាគាត់មានលក្ខណៈរដ្ឋតែ 10% ទេ 90% ទៀត
គាត់ធ្វើការងារឯកជនដូចតែសាលាយើងដែរបាទបានន័យថាគាត់បង់លុយបង់អីទាំងអស់ប៉ុន្តែសាលានោះឯងអត់ប្រឈមនឹងការបង់ពន្ធអត់ប្រឈមនឹងការបង់ថ្លៃទីតាំងហើយគាត់មកកំភិតជាមួយនឹងឯកជនដូច្នេះជាទស្សនៈវិស័យរបស់ខ្ញុំខ្ញុំមើលឃើញថាជាផលវិបាកមួយធ្ងន់ធ្ងរទៅអនាគតរបស់គ្រឹះស្ថានឧត្តមសិក្សាឯកជនដែលនឹងធ្វើការប្រកួតប្រជែងធំជាមួយនឹងគ្រឹះស្ថានរដ្ឋដែលប្រកបអាជីវកម្មជាឯកជនដែរដូច្នេះខ្ញុំគិតថាគួរតែរៀបរដ្ឋាភិបាលឬក៏ក្រសួងអប់រំពិនិត្យពិចារណាបញ្ហានេះឲ្យបានស៊ីជម្រៅដើម្បីធ្វើម៉េចឲ្យយើងវិស័យអប់រំខាងឯកជនហ្នឹងគឺថាគាត់មានដំណើរការទៅបានដោយរលូនផងដែរព្រោះថាវិស័យឯកជនជាដៃម្ខាងទៀតរបស់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជានឹងផងដែរបាទបាទសុំសួរបន្ថែមថាបើតាមទស្សនៈលោកឥឡូវក្រុមហ្នឹងគេថារដ្ឋរាជរដ្ឋាភិបាលហ្នឹងមានរយៈពេលលើកលែងក្រាសពីយុទ្ធនេះគឺរយៈពេល10ឆ្នាំហើយប៉ុន្តែបើតាមទស្សនៈលោកលោកថាឥឡូវបញ្ញាពេលតើគូប្រមាណឆ្នាំទៀតទស្សនៈផ្ទាល់ខ្ញុំគិតថាប្រទេសមួយចំនួននៅតំបន់អាស៊ីយើងក៏គេអត់ទាន់យកពន្ធដារអីទៅលើខាងវិស័យអប់រំឯកជននឹងដែរលើកលែងតែប្រទេសសិង្ហបុរីដែលជាប្រទេសគេខ្លាចទៅជាប្រទេសអភិវឌ្ឍហើយយើងជាប្រទេសដែលទើបតែងើបពីសង្គ្រាមថ្ងៃនោះដែលប៉ុលពតបានសម្លាប់បញ្ញវន្តយើងអស់ទៅហើយដែលយើងប្រើធនធានថាអ្នកចេះតិចទៅបង្រៀនអ្នកអត់ចេះអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអីជាកម្មមួយដែលយើងទើបតែងើបពីសង្គ្រាមទេដូច្នេះវិស័យអប់រំជាការអធិភាពមួយចាំបាច់ណាស់សម្រាប់ប្រទេសកម្ពុជាយើងគួរតែបន្តការលើកលែងនឹងតិចទៀតខ្ញុំគិតថាវាប្រសើរម្យ៉ាងដែរព្រោះថាទុកពេលឲ្យសារាយជនគាត់មានទុនសម្រាប់អ៊ីងវេះលើទីតាំងរបស់ខ្លួនឲ្យបានស្រួលបួលប្រសពថ្ងៃសារាយជនមួយចំនួនសើជួលទីតាំងគេមកធ្វើការដោយការជួលទីតាំងនេះគឺជាបញ្ហាមួយប្រឈមធំសម្រាប់វិស័យ5ឆ្នាំឬ10ឆ្នាំទៀតមកអីបាន10ឆ្នាំអីទៀតនឹងប្រហែលជាអាចទូសាច្រើនបាទអរគុណលោកតាលរិនបាទសំណួរខ្ញុំសួរបន្តថាតើសាលា Western នឹងមានគម្រោងអភិវឌ្ឍអ្វីខ្លះនៅពេលដែលប្រទេសយើងចូលជាសមាជិកអាស៊ានហើយនេះបាទក្រោយពេលដែលយើងឈានចូលអាស៊ាននៅក្នុងឆ្នាំ2015កន្លងមកនេះWestern យើងបានត្រៀមខ្លួនច្រើនត្រៀមខ្លួនច្រើនថានៅក្នុងឆ្នាំក្រោយនេះយើងនឹងបានបើកសម្ពោធនៅអគារសាងសង់ថ្មីមួយទៀតដែលយើងបានគម្រោងធ្វើជាយូរឆ្នាំហើយហើយនឹងមានបណ្ដុះបណ្ដាលបន្ថែមនៅជំនាញយ៉ាងថាអាគីតិចហើយនឹង engineering បន្ថែមទៀតនៅលើអគារថ្មីនេះដោយមានកិច្ចសហប្រតិការជាមួយនឹងsculpture light ច្រើននៅប្រទេសថៃផងដែរព្រោះតែយើងជាការពិតណាស់យើងជាប្រទេសទើបតែងើបពីសង្គ្រាមយើងត្រូវការដៃគូអភិវឌ្ឍរួមគ្នាទាំងបច្ចេកទេសក៏ទាំងហេរ៉ាញ់វត្ថុដូចគ្នាយ៉ាងដែរហើយថ្មីថ្មីនេះខ្ញុំបានសាញ MOU មួយជាមួយនឹង sculpture light មួយឈ្មោះបទុនធានីនៅប្រទេសថៃ
ត្រៀមធ្វើគេហៅថាមជ្ឈមណ្ឌលដោះបណ្ដាលជីវៈមួយគេ vocational training នឹងដើម្បីបណ្ដោះបណ្ដាលកូនខ្មែរសម្រាប់ទៅបម្រើនៅតំបន់អាស៊ានយើងបាទបានន័យថានៅក្នុងតំបន់អាស៊ាននៅប្រទេសសិង្ហបុរីក្តីនៅប្រទេសថៃក្តីនៅប្រទេសណាដែលគេត្រូវការកម្មករគេត្រូវការបុគ្គលិកយោធាយើងឆ្នាក់បណ្ដោះបណ្ដាលឲ្យទៅជូនទៅឲ្យគេដោយសហការជាមួយនឹងសកលវិទ្យាល័យបឋមឋានីនៅប្រទេសថៃដែលគាត់មាន vocational training របស់គាត់រួចមកហើយគាត់មានបទពិសោធន៍នឹងជាងយើងហើយគាត់មានទីផ្សារសម្រាប់បញ្ជូនបុគ្គលិកខ្មែរយើងហ្នឹងឲ្យទៅបម្រើការងារនៅប្រទេសដទៃទៀតនៅតំបន់អាស៊ានយើងនេះការបង្កើតនេះខ្ញុំគិតថានឹងចូលរួមចំណែកជួយដល់យុវជនខ្មែរយើងច្រើនក្នុងការស្វែងរកការងារនៅតំបន់អាស៊ីហើយជាពិសេសកូនខ្មែរទាំងអស់នឹងប្រកបជាបានប្រាក់បៀវត្សមួយដែលខ្ពស់ដែលសមរម្យដែលអាចមានជីវភាពមួយធូរស្រាលដល់ក្រុមគ្រួសារផងដែរគឺថាបានសិក្សាមានចំណេះហើយអាចទទួលធ្វើការងារហើយមានប្រាក់បៀវត្សមានការងារឲ្យធ្វើទៀតគឺថាជាកិច្ចការមួយដែលខ្ញុំខំប្រឹងប្រែងសប្តាហ៍ថ្ងៃនឹងខ្លួនដល់ពេលនេះគឺថាធ្វើម៉េចឲ្យមជ្ឈមណ្ឌលនេះកើតឡើងឆាប់ៗក្នុងប្រទេសកម្ពុជាយើងបាទដោយសារពេលវេលាយើងជិតអស់សូមប្រសាសន៍លោកចុងក្រោយតើលោកមានអ្វីជាការពៀននេះជាសាធារណៈជ័យប្រជាប្រដ្ឋនិងសិស្សនិស្សិតបាទសូមខ្លីបាទខ្ញុំមានសំណូមពរជាមួយដល់រាជរដ្ឋាភិបាលផងដែរបើថាបើសិនជាមានកលការណាអាចអនុគ្រោះបានដល់វិស័យអប់រំឯកជននៅកម្ពុជាគួរតែពិចារណាបន្តលើកទឹកចិត្តបន្តទៀតកុំអាតន់ប្រចាំក្នុងពេលនេះអីព្រោះយើងត្រូវការចាំបាច់ក្នុងការចូលរួមវិស័យឯកជនលើការបណ្ដុំដាធនធាននៅកម្ពុជាហើយសូមអំពាវនាវផងដែរដល់យុវជនខ្មែរយើងអ្នកដែលថាមិនទាន់មានការងារអីធ្វើជាក់លាក់នោះសូមប្រញាប់ប្រញាល់មកសួរព័ត៌មាននៅសកលវិទ្យាល័យ Western នៅគ្រប់ទីតាំងរបស់យើងទាំងអស់នៅភ្នំពេញក៏ដោយនៅសៀមរាបក៏ដោយនៅកំពង់ចាមក៏ដោយដែលយើងមានសាខានៅទីនោះដើម្បីរៀបចំបណ្ដោះបណ្ដាលឲ្យមានវិជ្ជាជីវៈប្រចាំខ្លួនហើយនឹងត្រៀមខ្លួនដើម្បីទៅធ្វើការឲ្យក្រុមហ៊ុននានានៅក្នុងតំបន់អាស៊ីរបស់យើងនេះដែលយើងនៅបង្កើតក្នុងពេលឆាប់ៗនេះដោយសហការជាមួយនឹងសកលវិទ្យាល័យបឋមឋានីនៅប្រទេសថៃបាទលោកលីជាទីមេត្រីតាសាពីវេលាយើងអស់ហើយខ្ញុំបាទសូមថ្លែងអរគុណចំពោះលោកតៃឡារិនជាសកលវិទ្យាការសកលវិទ្យាល័យ Western ដែលបានជ្រាបពីវេលាដ៏មានយកពីការងារនិងពីព្រឹកព្រលឹមដើម្បីមកធ្វើបទសម្ភាសន៍នៅក្នុងស្ថានីយ៍ទូរទស្សន៍ CNC យើងនៅរសៃកានេះបាទកម្មវិធីស្អត់ស្ពីតរបស់យើងចាប់តែប៉ុណ្ណេះបាទសូមអរគុណនិងសូមជម្រាបលា